អ្នកទាំងអស់គ្នាអើយអ្នកទាំងអស់គ្នាមើលឃើញដូចខ្ញុំអត់តែងតែវែងវែងមើលទៅអើយពើម៉ាស់ការពិតតែអាហ្នឹងពោះតាន់ហើយនឹងកាពះជ្រូកម៉ែខ្ញុំគាត់យកមកធ្វើការលាងទឹកអង្ករផងលាងដោយសោះទឹកក្តៅផងដាក់អំបិលលាងផងគាត់ព្យាយាមធ្វើម៉េចជាពិសេសកោសអានតែងតែសសហ្នឹងឲ្យអស់ណាទាំងអស់គ្នាកោសឲ្យអស់ហើយគាត់សោះទឹកក្តៅផងគាត់លាងទឹកអង្ករមុនណាមុនដំបូងគាត់លាងទឹកអង្ករហើយគាត់សោះទឹកក្តៅហើយគាត់យកមកលាងកោសហើយគាត់ច្បាច់អំបិលអានេះទឹកក្តៅគាត់សោះហើយណាអានេះផ្សិតគាត់ដាក់ត្រាំទឹកក្តៅឲ្យហើយអញ្ចឹងណាអ្នកទាំងអស់គ្នាហ្នឹងហើយគាត់កោសគាត់លាងអូធ្វើយូរស៊ីម៉ោងប៉ុន្តែពេលដែលធ្វើឲ្យលទ្ធផលគឺឆ្ងាញ់អ្នកទាំងអស់គ្នានេះគាត់ព្យាយាមកោសលាងធ្វើម៉េចឲ្យបាត់ក្លិនអាក្លិនទាំងអស់ហ្នឹងធ្វើម៉េចបាត់ណាអ្នកទាំងអស់បើអត់បាត់ទេហូបអត់ចូលទេនេះជើងជ្រូកបន្ថែមពីលើអានេះពោះតាន់ដែលយើងធ្វើហ្នឹងនេះគាត់លាងគាត់ស្រង់អញ្ចឹងទៅផ្សិតហ្នឹងហើយគាត់យកមកហាន់អញ្ចឹងលាងជាពិសេសយើងលាងតង្កលាងស្រស់ទឹកក្តៅហើយនឹងធ្វើម៉េចយើងលាងអំបិលបន្ថែមអ្នកទាំងអស់គ្នាបានច្រើនទឹកបន្តិចដើម្បីឲ្យស្អាតនេះឃើញណាអ្នកទាំងអស់គ្នាគាត់លាងឡើងភ្លឺថ្លាឆ្វង់ហ្មងអ្នកទាំងអស់គ្នារហូតដល់បាត់ក្លិនណាអ្នកទាំងអស់គ្នាអានេះគ្រឿងបន្ថែមទេខ្ទឹមហាន់អីដើម្បីលាយច្បល់ចូលគ្នាធ្វើជាគ្រឿងណាអ្នកទាំងអស់គ្នាក៏ដាក់ម្ហិចថែមដាក់ស្ករដាក់រ៉ូឌីបន្តិចទៅដាក់ម្រេចហ្នឹងដើម្បីជាពិសេសឲ្យកាត់ឆ្អាបអ្នកទាំងអស់គ្នាហ្នឹងហើយនេះគាត់ដាក់ប៊ីចេងបន្តិចដើម្បីឲ្យមានរសជាតិឆ្ងាញ់ហើយគាត់បន្ថែមនៅស្ករបន្តិចទៅហ្នឹងហើយដើម្បីបន្ថែមនៅរសជាតិហើយក៏ដាក់ទឹកត្រីហើយទឹកត្រីនេះយើងដាក់មកល្មមទៅតាមចំណង់ចំណូលចិត្តរបស់អ្នកទាំងអស់គ្នាហើយយើងធ្វើម៉េចកូរឲ្យសព្វដើម្បីឲ្យចូលជាតិហ្នឹងហើយយើងកូរវឹកកូរវឹកកូរវឹកចឹងទៅហើយបន្ទាប់មកយើងធ្វើការដាក់គ្រឿងយើងដាក់ស្លឹកក្រូចសើចយើងដាក់ដេងយើងដាក់ខ្ទឹមសរបស់យើងហ្នឹងណាយើងដាក់បន្ថែមធ្វើម៉េចឲ្យកាត់ឆ្អាបលឿនអ្នកទាំងអស់គ្នាហើយយើងធ្វើការបន្ថែមនៅពោចកាក់ពោចកាក់នេះយើងលេងឲ្យឈ្ងុយដើម្បីធ្វើការដាក់ទៅវាកាត់ឆ្អាបបន្ថែមទៀតហ្នឹងហើយហើយចាប់ដើមខហ្នឹងគាត់ចាប់ដើមធ្វើការកូរស្ករត្នោតណាអ្នកទាំងអស់គ្នាអញ្ចឹងស្ករត្នោតហ្នឹងយើងធ្វើម៉េចកូរឲ្យឈ្ងុយហៅថាឈ្ងុយដូចស្ករតាំងម៉ែអញ្ចឹងអ្នកទាំងអស់គ្នាធ្លាប់ឮគេហៅស្ករតាំងម៉ែខ្ញុំធ្លាប់ហូបកាលនៅតូចហ្នឹងហើយស្ករតាំងម៉ែអញ្ចឹងយើងកូរឲ្យវាចេញដូចស្ករតាំងម៉ែហ្នឹងហើយពពុះហ្នឹងហើយយើងដាក់ខ្ទឹមសចូលទៅយើងដាក់ខ្ទឹមសចូលទៅហើយយើងធ្វើការកូរវឹកកូរវឹកទៅកូរឲ្យវាចូលជាតិអ្នកនរគ្នាដើម្បីកូរជាតិអស់ហើយយើងចាប់ដើមធ្វើការដាក់នៅពោះវៀនជ្រូករបស់យើងចូលអ្នកទាំងអស់គ្នាពោះវៀនគេហៅពោះតាន់ហ្នឹងណាហើយនឹងកាពះជ្រូកគាត់ទិញមកហ្នឹងណាកាលហ្នឹងទិញដូចជាខ្ទង់ប្រហែលជា2គីឡូហ្នឹងហើយច្រើនគួរសមដែរហើយមានជើងជ្រូកមានអីបន្ថែមទៀតអញ្ចឹងវាអាចចូល3គីឡូហើយអ្នកទាំងអស់គ្នាដើម្បីធ្វើយកទៅវត្តណាអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងយើងគៀចូលទៅហើយយើងនឹងធ្វើការកូរវាឲ្យសព្វបន្តិចទៀតដើម្បីឲ្យវាកាន់តែចូលរសជាតិណាហ្នឹងហើយអញ្ចឹងយើងនឹងធ្វើការក្រើបវានេះកូរវាសព្វទៅយើងដើម្បីអីដើម្បីឲ្យវាចូលរសជាតិអាជាតិស្កររបស់យើងសម្រាប់ធ្វើខហ្នឹងណាអ្នកទាំងអស់គ្នាហ្នឹងហើយកូរទៅរសជាតិហើយយើងចាប់ផ្ដើមធ្វើការណាលាងផ្សិតលាងអីឲ្យវារៀបរយទៅនេះផ្សិតរបស់យើងនេះយើងត្រាំមកទទុះហ្នឹងហើយហើយយើងដាក់ផ្សិតចូលទៅអ្នកទាំងអស់គ្នាហើយយើងធ្វើការមងាស់ឲ្យវាផុយអ្នកទាំងអស់គ្នាយើងក្របវាទុកវាឲ្យយូរបន្តិចទៅហើយឲ្យវាពុះនៅនឹងហើយយើងអាចធ្វើការថែមទឹកបន្តិចបើករណីយើងខ្លាចវាខ្លោចយើងដាក់ទឹកវាចូលបន្តិចទៅហើយយើងធ្វើការក្របដើម្បីឲ្យវាផុយព្រោះវានឹងផុយបានឆ្ងាញ់អ្នកទាំងអស់គ្នានេះយើងធ្វើការថែមទឹកវាឲ្យវាពេញទៅយើងមងាស់វាមងាស់រហូតដល់យើងភ្លក់មើលទៅថាផុយហើយយើងថែមថយគ្រឿងតិចបន្តួចតាមជាក់ស្ដែងអ្នកទាំងអស់គ្នាហ្នឹងហើយហើយចុងក្រោយយើងធ្វើការដាក់ឈាមបើយើងអត់ដាក់ឈាមទេវាអត់សូវឆ្ងាញ់ដែរឈាមហ្នឹងគឺជួយបន្ថែមនៅរសជាតិបន្ថែមនៅពណ៌សម្បុរឲ្យស្អាតប្រៀបដូចជាយើងងើបពីដីឡើងអត់ទាន់ make up អញ្ចឹងពេលយើងដាក់ឈាមទៅដូចយើង make up អញ្ចឹងធ្វើឲ្យឈាមហ្នឹងដាក់ទៅបង្កើននៅពណ៌សម្បុរហើយបង្កើននៅរសជាតិផងដែរនេះយើងមងាស់រហូតដល់យើងភ្លក់មើលថាវាផុយ អាពោះតាន់ហ្នឹងវាផុយហើយ យើងអាចហូបបានណាអ្នកទាំងអស់គ្នា។ ហ្នឹងហើយ នេះខ្ញុំធ្វើការបើកកម្របវាមើលទៅថាវាមិនដែរណាអ្នកទាំងអស់គ្នា មើលទៅទំនើងខ្លាំងមែនតើ បាទ។ ហើយបើនិយាយពីឲ្យជារសវិញណាអ្នកទាំងអស់គ្នា ឆ្ងាញ់ខ្លាំងមែនតើ បាទ អរគុណ។